ផ្លាកលេខពណ៌សដូចអត់មានទេបងយើងមានទឹកប្រាក់ខ្ញុំលក់12,600បាទជ្រុលបងថាទឹកមាសហើយខ្ញុំបើហើយជាមួយនឹងទឹកមាសទឹកមាសនេះ option 2បាទបាទបាទទឹកមាសនេះ option 2បាទខ្ញុំគិតជូនបង18,000នេះបាទអានេះ option 210បាទហើយបញ្ជាក់ជូនអានេះសបុកខ្មុំថ្មីបាទជាងគុជបាទជាងគុជភ្លោះបាទបងប្អូនជឿបងប្អូនមើលតែម្ឆៀងមកចាហៀងទៀតតែខាងផ្ទះគេចាទៀងគុជភ្លោះនេះយើងតែឡើងទៅភ្លឺខ្លាំងហ្នឹងបងប្អូនណាតែឡើងទៅគឺភ្លឺស្មៅដាច់មកផ្លូវហ្មងបាទយកចឹងតែគេបិទទ្វារយើងចេះដាក់មកបានហើយបាទនេះ18,000ណាបងប្អូនណាបាទ18,000ចាគៀងគុជភ្លោះសញ្ញោបដញ្ញៃមកកផ្លៃបាទចាគៀងគុជភ្លោះសញ្ញោបដញ្ញៃមកកផ្លៃបងប្អូនឲ្យបងប្អូនមើលមកឆាច់មើលថាស្អាតអត់បាទបាទស្អាតអត់បាទតែ18,000ទេបាទតែ18,000ទេបាទជាគៀងគុជភ្លោះសញ្ញោបដាញ់មកកផ្លេបងតែឆាហ្នឹងបងមើលក្នុង live ហ្មងបងយើងពងបរិហាហ្នឹងគឺ010ពណ៌ទាំងមីហើយបាទជាគៀងគុជភ្លោះសញ្ញោបដាញ់មកកផ្លេបាទឲ្យស្អាតបងប្អូនណាឲ្យមើលភ្លើងវាចុះក្រោមឲ្យមកកផ្លេមកអែមអានេះកាមេរ៉ា360រួយស្រេចឲ្យតម្លៃខ្លួនវាតែ18,000ទេណាបងណាបាទ010 option 2កាមេរ៉ា360បាទឲ្យធានាលើការប្រើប្រាស់ជូនបងមួយខែតានីជូនបងបាទទិញចូលវិញគ្រប់ម៉ោងគ្រប់ពេលគ្រប់នាទីបាទបងជឿលុយសតយើងហ្វ្រីផ្លាលេឈៀនឹង UV ជូនរំលោះយើងអត់ហ្វ្រីផ្លាលេនឹងឈៀជូនទេបាទហើយឡាននេះតម្លៃតែ18,000ដុល្លារឯងបងប្អូនມັນថ្លៃទេបាទតម្លៃនេះគឺអែមសែមែនតើណាបងប្អូនណាតម្លៃມັນថ្លៃឯង18,000ទេបាទបាទ010 option 2កាមេរ៉ា360ពណ៌ទឹកមាសបាទមកឆ្ងាញ់បាទ18,000គុតបាទតម្លៃល្អបាទហើយឡានស្អាតបាទមិនមែនថានេះទេបាទអាឡានស្អាតបង្ហាញអាយុលងឹតឆឹងមិនមែនតែឃើញតែស្អាតដែរបាទស្អាតហើយអានេះកាមេរ៉ា360អីមួយអែមបាទកាមេរ៉ា360អីមួយអែមបាទកាមេរ៉ា360អីមួយអែមណាបងប្អូនណាបាទមើលខាងកាមេរ៉ាមិនចូលក្នុងមួយមើលបាទបាទកាមេរ៉ាមិនយើងចូលក្នុងមួយបាទយើងបង្ហាញទៅវិញបាទបាទហើយក្អូបមែនតើបាទគ្រប់ឡានចូលមកគឺក្អូបឈ្ងុយឈ្ងប់ហ្មងគួរឲ្យចង់អង្គុយមកអានេះតែ18,000ហើយកាមេរ៉ា360គេគឺច្បាស់ញាក់សាច់បាទនេះយើងមើលតែផ្នែកខាងក្រោយបាទ confirm ទៅស៊ីនអីគេហ្នឹងបាទបាទមើលតែខាងក្រោយគេណាបាទមែនលុំលុំទេបាទណែកណុកអីដាក់បាយញ៉ៃមកស្មើមកនេះហើយសង្ស័យថតទុកបានទៀតបាទអានេះតែ18,000ទេណាបងប្អូនណាបាទoption 2កាមេរ៉ា360បាទយើងមើលមើលបុកអត់បាទខ្ញុំថាអត់បុកទេបាទណែអែមមកគេមែនណាបងប្អូនណាបាទហើយតែ18,000នេះខានបើកអាប្រុសយូរដូចយើងសុំសុំណែហើយមើលទៅមុខណាណែតដល់ឃើញឡើងច្បាស់ហ្មងណែហើយជាងគុជជាងអីគេចឹងទៅបាទណែមើលណែបាទហើយតែ18,000ទេណាបងប្អូនណាបាទມັນថ្លៃសំដុកបិទថ្លៃនឹងទេដោយសារគេមកប្រចាំផ្លូវបាទហើយស្អាតញាក់ជាគៀងគុយសញ្ញោបដាញ់បាទអែមបន្ទាប់ពីអានឹងហើយយើងទៅបើហើយមួយគ្រឿងទៀតបាទខ្ញុំសុំបើហើយទៅមួយគ្រឿងហ្នឹងឯងបងប្អូនបាទ010 1 option 3ពណ៌ទឹកប្រាក់បាទទំតារៀបចំហើយបាទ010